បើយើងបើសិនជាយើងសម្រាប់វិភាសាគ្នាគណៈបកសម្បុកមុំសង្គមប្រជាធិបតេយ្យបាទអស្ចារ្យថ្ងៃនេះដោយយោងទៅតាមពេលវេលាខ្ញុំបាទសូមអនុញ្ញាតជម្រាបដល់សមាជិការបស់យើងទាំងអស់បាទបើពេលដែលយើងគូសធីងយើងព្រមទទួលយកឬមិនព្រមទទួលយកបាទមកមកក្រុមបងសូមជួយហើយឈ្មោះតោះទៀតមានបងហំសំបូរអូយបាទណាមែនណាចូលពួកអាឡៃមិនព្រមមកគ្រីនឹងដាក់ឆានអីទៀតនៅស្វាយរៀងរបស់ស្វាយមិនព្រម1មិនព្រម2 3 4 5 6 7 8 9 10 11ព្រម73បាទអញ្ចឹងខ្ញុំបានជាឈ្មោះសាយតារាជាអគ្គនាយកនៃគណៈនាយកតំណាក់តំណងសាធារណៈរបស់គណៈបកសម្បុកមុំសង្គមប្រជាធិបតេយ្យថ្ងៃនេះយើងបានធ្វើកិច្ចប្រជុំមួយដើម្បីដោះស្រាយបញ្ហាការបែងចែកអាសនៈពីកោជបដែលបានជម្រាបជូនមកស្រីហ៊ុនផានារីជាប្រធានគណៈបកសម្បុកមុំសង្គមប្រជាធិបតេយ្យយើងដើម្បីទទួលយកការបែងចែកអាសនៈពីកោជបឬក៏មិនទទួលយកដោយថ្ងៃនេះគណៈបកយើងគឺមានការប្រជុំមួយដ៏ច្រើនគឺមានសកម្មជនយើងបាទអញ្ចឹងគឺច្រើនមែនទែនសកម្មជនយើងថ្នាក់មូលដ្ឋានឃុំដែលគាត់បានចូលរួមនៅក្នុងថ្ងៃនេះអញ្ចឹងហើយដោយការបដូរយោបល់គ្នាអស់រយៈពេលជាង3ម៉ោងបាទជាង3ម៉ោងនៅតែយើងមិនទាន់អាចឲ្យពិភាក្សាគ្នាបានដោយហេតុនេះគឺយើងទាំងអស់គ្នាមានតែរើសមធ្យោបាយមួយគឺការបោះឆ្នោតបាទការបោះឆ្នោតដោយយើងដាក់របៀបវរៈគឺការទទួលយកឬមិនទទួលយកបាទគឺមានវត្តមានមានឈ្មោះរបស់គាត់តួនាទីរបស់គាត់លេខទូរស័ព្ទហត្ថលេខាត្រឹមត្រូវនិងមានព្រមទទួលឬមិនព្រមទទួលអញ្ចឹងយើងធ្វើស្របទៅតាមលទ្ធិប្រជាធិបតេយ្យនៃសម្លេងនៃសិលឹកឆ្នោតបាទគឺសិលឹកឆ្នោតដែលច្រើនគឺយើងនឹងធ្វើទៅតាមសម្លេងចលិតស្នោតច្រើនបាទអញ្ចឹងគឺយើងធ្វើនេះគឺធ្វើទៅតាមក្រិតទៅតាមច្បាប់ទម្លាប់របស់គណៈបករបស់យើងគឺជាពិសេសធ្វើទៅតាមលទ្ធិប្រជាធិបតេយ្យអញ្ចឹងយើងនៅក្នុងអង្គប្រជុំរបស់យើងដែលដឹកនាំដោយលោកផាសិកានជាប្រធានខុទ្ទកាល័យព្រមទាំងថ្នាក់ដឹកនាំរបស់គណៈបកនៅក្នុងថ្ងៃនេះគឺបានបោះឆ្នោតឯសម្លេងដែលមិនដែលព្រមទទួលយកអាសនៈរបស់ក្រុមប្រឹក្សាឃុំសង្កាត់នឹងគឺមាន73សម្លេងបាទគឺ73សម្លេងចំណែកឯការមិនព្រមយកនឹងគឺមានចំនួន89សម្លេងបាទអាស្រ័យហេតុនេះបានន័យថាគណៈបករបស់យើងគឺសូមជម្រាបដល់កោជបផ្ទាល់ដោយយើងបានប្រជុំគ្នានឹងបោះឆ្នោតជាប្រជាធិបតេយ្យពិតប្រាកដហើយគឺគណៈបករបស់យើងសូមជម្រាបទៅអាយដាមខាងក្រសួងកោជបឲ្យបានជ្រាបថាគណៈបករបស់យើងគឺគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យគឺមិនទទួលយកនៅអាសនៈនៃការបែងចែករបស់កោជបឡើយគឺក្រុមប្រឹក្សាឃុំហ្នឹងគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យអត់ទទួលយកទេបាទគឺមិនទទួលយកទេអាស្រ័យហេតុនេះសូមអាយដាមទទួលនៅការគោរពរាប់អានដល់ពងពោះអំពី
យើងខ្ញុំទាំងអស់គ្នាដែលជាថ្នាក់ដឹកនាំរបស់គណៈបកសម្បុកឃុំសង្គមជាតបតៃព្រមទាំងថ្នាក់ដឹកនាំមូលដ្ឋានគឺថ្នាក់ក្រុមប្រឹក្សាឃុំផ្ទាល់គឺគាត់មិនទទួលយកទេបាទអញ្ចឹងសូមអាយដាមជ្រាបនិងជាចុងក្រោយក៏សូមគោរពជូនពរដល់អស់លោកទាំងអស់ដែលបានចូលរួមចំណែកនៅក្នុងថ្ងៃនេះដើម្បីបញ្ចេញនៅឆន្ទៈរបស់ខ្លួនស្របទៅតាមច្បាប់ជាពិសេសស្របទៅតាមលទ្ធិវិជាធិបតេយ្យរបស់គណៈបករបស់ប្រទេសជាតិបាទសូមអរគុណនិងអរគុណច្រើនបានសូមគោរពលាបាទ